ប្រាសាទព្រះខ័នកំពង់ស្វាយស្ថិតនៅក្នុងខេត្តណា ខេត្តទីមានជ័យ ខេត្តទីមានជ័យ បាទ យកចម្លើយលេខ3ខេត្តបន្ទាយមានជ័យមិនត្រឹមត្រូវទេ ខេត្តព្រះវិហារ តើការវៃជាផ្កាតំណាងឲ្យប្រទេសកម្ពុជា បាទរំដួលហើយពូ តោះពលឹកតើសត្វចន្លេនជាសត្វមានពងឬអត់ពង តើសត្វចលែងជាសត្វអត់ពង សត្វចន្លេនជាសត្វអត់ពងមិនត្រឹមត្រូវទេ ជាសត្វមានពង សត្វចន្លេនជាសត្វមានពងសត្វចន្លេនជាសត្វមានពងត្រឹមត្រូវតើមូសមានពងដែរឬទេមួយមានពីរមិនមាន អត់មាន មិនមាន បាទ មិនមានមិនត្រឹមត្រូវទេត្រៀមសុជាតើប្រទេសកម្ពុជា មានប៉ុន្មានខេត្តក្រុង1មាន23ខេត្តក្រុង2មាន24ខេត្តក្រុងនិង3មាន25ខេត្តក្រុង មាន25ទាំងភ្នំពេញ 25ខេត្តក្រុង ចា 25ខេត្តក្រុងត្រឹមត្រូវ អរគុណពូ ហេងតោះត្រៀមស្ដាប់សំណួរតោះហេងតើទឹកសាបមួយកែវនិងទឹកប្រៃមួយកែវតើកែវមួយណាមានចំណុះច្រើនជាង1ទឹកប្រៃច្រើនជាង2ទឹកសាបច្រើនជាង3ស្មើគ្នា ស្មើគ្នា ស្មើយកចម្លើយលេខ3ស្មើគ្នា បាទ ចម្លើយលេខ3ស្មើគ្នាត្រឹមត្រូវ អីគិតថាប្រៃ តែមិន បាទ តោះត្រៀមតែមិនតើពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរមានរយៈពេលប៉ុន្មានថ្ងៃលេខ1មានរយៈពេល2ថ្ងៃលេខ2មានរយៈពេល3ថ្ងៃលេខ3មានរយៈពេល4ថ្ងៃ 4ថ្ងៃ បាទ 4ថ្ងៃ 4ថ្ងៃមិនត្រឹមត្រូវទេ មានរយៈពេល3ថ្ងៃ រយៈពេល3ថ្ងៃត្រឹមត្រូវចូលឆ្នាំខ្មែរប្រលូតឡើង3ថ្ងៃ អូខ្មែរនឹងចូលឆ្នាំមានប៉ុន្មានថ្ងៃខ្ញុំគិតថា4ថ្ងៃដែរ តើអាពាហ៍ពិពាហ៍របស់ខ្មែរមានរយៈពេលប៉ុន្មានថ្ងៃ1 1មានរយៈពេល2ថ្ងៃ2មានរយៈពេល4ថ្ងៃ3មានរយៈពេល5ថ្ងៃជាទូទៅគេការប៉ុន្មានថ្ងៃ គេការ2ថ្ងៃ 2ថ្ងៃ ចា 2ថ្ងៃត្រឹមត្រូវ អរគុណពូញ៉ៃចូលនោះញ៉ៃជីណាខ្លាំងម្ល៉េះ តើក្នុងមួយខែក្នុងក្នុងមួយខែ បាទ ចាំស្ដាប់ណាក្នុងមួយខែមាន30ថ្ងៃតើក្នុងមួយថ្ងៃមានប៉ុន្មានម៉ោង 24ម៉ោង 24ម៉ោង បាទ 24ម៉ោងត្រឹមត្រូវ អរគុណពូនំបាក់ តែមិនចាំស្ដាប់តោះតើការវៃជាផ្កាតំណាងឲ្យប្រទេសកម្ពុជា1ផ្កាចម្ប៉ា2ផ្កាឈូក3ផ្ការំដួល ការការំដួល យកលេខ3ផ្ការំដួល បាទ ត្រឹមត្រូវ អរគុណពូអូយ មិនលើកតោះស្ដាប់ចំស្ដាប់សំណួរតើសត្វស្លាបអ្វីជាសត្វតំណាងឲ្យប្រទេសកម្ពុជា1សត្វត្រយង2សត្វកេងកង3សត្វព្រាប សត្វសត្វ ឆ្លើយបានត្រឹមត្រូវ គីងកង សត្វកេងកងសត្វកេងកងមិនត្រឹមត្រូវទេ ពូប្រាប់សាមីបងភ្លេចបាត់អី ចាំស្ដាប់ណាសុកជាតើសត្វស្លាបអ្វីជាសត្វតំណាងឲ្យប្រទេសកម្ពុជា1សត្វត្រយង2សត្វកេងកង3សត្វព្រាប សត្វអឺសត្វព្រាប បាទ សត្វព្រាប សត្វព្រាបសត្វព្រាបមិនត្រឹមត្រូវទេ ត្រយង សត្វអី ត្រយង សត្វត្រយងត្រឹមត្រូវសត្វតំណាងសត្វស្លាបតំណាងឲ្យជាតិគឺសត្វត្រយងតំណាងឲ្យប្រទេសកម្ពុជាគឺសត្វត្រយង អឺមក តែមិនតោះត្រៀមតែមិនត្រៀម បាទ តោះតើប្រាសាទព្រះខ័នកំពង់ស្វាយស្ថិតនៅក្នុងខេត្តណា1ខេត្តសៀមរាប2ខេត្តព្រះវិហារ3ខេត្តបន្ទាយមានជ័យ ខេត្តទីមានជ័យ ខេត្តបន្ទាយមានជ័យ បាទ យកចម្លើយលេខ3ខេត្តបន្ទាយមានជ័យមិនត្រឹមត្រូវទេ អឺមើលខេត្តគេខ្លះ ចាំស្ដាប់ណាតើប្រាសាទព្រះខ័នកំពង់ស្វាយស្ថិតនៅក្នុងខេត្តណា លេខ1ខេត្តសៀមរាបលេខ2ខេត្តព្រះវិហារលេខ3ខេត្តបន្ទាយមានជ័យ ខេត្តព្រះវិហារ ប្រាសាទព្រះខ័នកំពង់ស្វាយស្ថិតនៅខេត្តព្រះវិហារយកព្រះវិហារ បាទ ឆ្លើយឲ្យដាច់មកយកព្រះវិហារមែន បាទ បាទយកព្រះវិហារត្រឹមត្រូវសុជាតោះតើក្រុងតាខ្មៅស្ថិតនៅក្នុងខេត្តណា1ខេត្តព្រៃវែង2ខេត្តតាកែវ3ខេត្តកណ្ដាល ខេត្តតាកែវ បាទ ខេត្តតាកែវ ខេត្តតាកែវ ចា មិនត្រឹមត្រូវទេបាទ ខេត្តណា ខេត្តកណ្ដាល ណា ក្រុងតាខ្មៅស្ថិតនៅខេត្តកណ្ដាលពិតជាត្រឹមត្រូវ អូនអូនស៊ូអយយើងអាច តោះដៃមិនតើសត្វមូស អឺ តើសត្វមូសសត្វមូសហ៎ចាំស្ដាប់ហ៎ បាទមុខ តើសត្វមូសជាសត្វមានជាសត្វមានពងឬជាសត្វកើតកូនពពោះ សត្វមានពង បាទ សត្វមានពង មូសមានពង អត់ច្រឡំសត្វអឺអីគេសត្វ តើមូសមានពងដែរឬទេ អត់ទេសំលួមិនសំសាថ្មី តើមូសមានពងដែរឬទេមួយមានពីរមិនមាន អត់មាន មិនមាន បាទ មិនមានមិនត្រឹមត្រូវទេ អឺសត្វមូសមានពង សត្វមូសហ៎ បាទ សត្វមូសមានពងសត្វមូសមានពងត្រឹមត្រូវពងមូសពងដាក់ទឹក តើសត្វមាន់ខ្មៅពងពណ៌អ្វី សត្វមន់ខ្មៅពងពណ៌សហ្នឹងហើយ ហ៎មាន់ខ្មៅពងពណ៌អីឡើយ ខ្មៅពងពណ៌ស មាន់ខ្មៅពងពណ៌ស ចា មាន់ខ្មៅពងពណ៌សត្រឹមត្រូវ ពងនោះ តោះហេង បាទ តើសត្វកន្ធាយ បាទ មានជើងប៉ុន្មាន 4 ជើង4 បាទ ជើង4ត្រឹមត្រូវតែមិនត្រីប្រាមានធ្មង់ចំនួនប៉ុន្មាន សុំនោះ បាទ មានម៉ានសុំចម្លើយ ចម្លើយមានធ្មង់3 1មានធ្មង់3 2មានធ្មង់2 3មានធ្មង់4 ទី1 ទី1ធ្មង់ប៉ុន្មាន 3 ត្រីប្រាមានធ្មង់3ត្រឹមត្រូវ គុណពូពើពូ តោះពលឹកតើសត្វចន្លេនជាសត្វមានពងឬអត់ពង1មាន2មិនមាន សត្វចលែនជាសត្វសត្វចលែនជាសត្វអត់ពង បាទ តែសត្វចលែនជាសត្វអត់ពង សត្វចន្លេនជាសត្វអត់ពងមិនត្រឹមត្រូវទេ ជាសត្វមានពង សត្វចលេនជាសត្វមានពងសត្វចលេនជាសត្វមានពងត្រឹមត្រូវសត្វចលេនវាពងនៅក្នុងដី អរគុណ សត្វសត្វចលេនមានពង ហើយវាហើយវាហើយវាអឺចេញពងមកពីណា វាសត្វចលេនសត្វតែមួយមានភេទញីភេទឈ្មោលនៅជាមួយគ្នាហើយវាពង ចាសួរថាចលែនពងអានណា ចលេនពងតាមណា